ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាពិធីតូចតែមានន័យសម្រាប់ពីរអ្នកយើងក៏អរគុណប៉ាម៉ាក់បងប្អូនទាំងសងខាងសម្រាប់ពិធីនេះអាពាហ៍ពិពាហ៍សម័យកូវីដ ចាសបច្ចុប្បន្នជំងឺកូវីដ19កំពុងតែមានការរាតត្បាតនៅក្នុងប្រទេសកម្ពុជារបស់យើងពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលតម្រូវឲ្យកម្មវិធីមួយចំនួនដូចជាពិធីមង្គលការពិធីភ្ជាប់ពាក្យពិធីជប់លៀងឬក៏ការជួបជុំអ្វីផ្សេងទៀតដែលមានចំនួនមនុស្សច្រើនត្រូវផ្អាកបណ្ដោះអាសន្ន ដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការទប់ស្កាត់និងផ្ដាច់ប្រភពចម្លងរបស់វាជាស្ដែងនៅរសៀលថ្ងៃទី13ខែឧសភាឆ្នាំ2021ម្សិលមិញនេះយោងតាមរយៈគេហទំព័រ ហើយអញ្ជើញចាស់ទុំនិងបងប្អូនសាច់ញាតិប៉ុន្មាននាក់ដើម្បីជាការដឹងលឺតាមប្រពៃណីនិងបង្ហាញពីការគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលព្រឹត្តិការណ៍ផ្អាករៀបចំពិធីនិងកម្មវិធីនានាដែលមានលក្ខណៈបែបប្រមូលផ្ដុំម្ចាស់គណនី កូនសូមអរគុណដល់អ្នកមានគុណទាំងបួននិងបងប្អូនអ៊ំពូមីងយាយតាចិត្តឆ្ងាយទាំងអស់និងបងបងមិត្តភក្តិទាំងអស់គ្នាដែលបានចូលរួមនិងផ្ដល់កិត្តិយសមកលើរូបខ្ញុំទាំងពីរនាក់ជាពិសេសអរគុណបងអរគុណគ្រប់យ៉ាងដែលបំពេញតួនាទីនិងផ្ដល់តម្លៃមកលើអូនយើងនឹងតស៊ូជាមួយគ្នាចា ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា